បាទសូមជម្រាបសួរទូរិយាសិកជនដែលកំពុងទស្សនាទូរទស្សន៍ហងមាស HD TV ទាំងអស់គ្នាជាទីគោរពរាប់អានពេលនេះកម្មវិធីហងមាសព័ត៌មានបានវិលមកជួបអស់លោកអ្នកសាជាថ្មីហើយគឺជាថ្ងៃចុងសប្តាហ៍ផងដែរបាទសម្រាប់ថ្ងៃ1រោចខែចែកឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2556ដែលត្រូវនឹងថ្ងៃសុក្រទី26ខែមេសាឆ្នាំ2013នេះយើងខ្ញុំនឹងផ្ដល់ជូននូវព័ត៌មានផ្សេងផ្សេងរួមនឹងសេចក្តីរាយការណ៍ពីតាមបណ្ដាខេត្តដោយឡែកមេតិការព័ត៌មានសូមជូននីតិទៅលោកវិញសម្បូរជម្រាបជូនបន្តបាទបាទមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃទី26ខែមេសាឆ្នាំ2013នេះរួមមានកម្ពុជានិងថៃគ្មានជំនួបផ្លូវការជាមួយគ្នានោះទេនៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅក្នុងប្រទេសប្រ៊ុយណេសហគមន៍អាស៊ានក្រុងនឹងធ្វើការបង្កើតចូលជាស្មារតកម្មអាស៊ាននៅឆ្នាំ2015នោះគឺសម្រេចបានជាង 70% ហើយនៅក្នុងវគ្គទី2យើងនឹងជួបនឹងកិច្ចសម្ភាសជាមួយនឹងមន្ត្រីអ្នកនាំពាក្យស្លាក្តីខ្មែរក្រហមស្ដីអំពីការធ្វើកំណែទម្រង់បុគ្គលិកភាគីជាតិហើយរួមទាំងព័ត៌មានសំខាន់មួយចំនួនទៀតបាទបាទទូរទស្សនិកជនជាទីមេត្រីគឺកាលពីប្រហែលថ្ងៃមុននេះគឺសម្ដេចអគ្គមហាសេនាបតីតេជោសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានដឹកនាំគណៈប្រតិភូកម្ពុជាទៅចូលរួមកិច្ចប្រជុំនៅឯប្រទេសប្រ៊ុយណេដែលជាប្រធានអាស៊ានក្នុងឆ្នាំ2013នេះគឺថាជាកិច្ចប្រជុំកំពូលលើកទី22បាទហើយនៅក្នុងនោះយើងឃើញថាមានចំណាប់អារម្មណ៍របស់បណ្ដាញសារព័ត៌មានក៏ដូចជាសាធារណជនតាមដានព្រឹត្តិការណ៍រវាងកម្ពុជានឹងថៃជាពិសេសគឺការបកស្រាយសាលក្រមឆ្នាំ1962ដែលពួកគេរំពឹងថាកម្ពុជានិងថៃអាចនឹងជួបគ្នាជាផ្លូវការបន្ទាប់ពីកិច្ចប្រជុំកំពូលលើកទី22នៅក្នុងប្រទេសប្រ៊ុយណេនោះប៉ុន្តែជាលទ្ធផលទៅវិញកម្ពុជានិងថៃមិនបានឬក៏គ្មានផែនការមានជំនួបជាផ្លូវការជាមួយនឹងគ្នានិយាយអំពីបញ្ហាការបកស្រាយសាលក្រមឆ្នាំ1962ដែលកម្ពុជាបានប្តឹងនោះទេប៉ុន្តែផ្ទុយទៅវិញក៏មានការជួបគ្នាក្រៅផ្លូវការមួយខ្លីនៅពេលដែលកិច្ចប្រជុំកំពូលអាស៊ានលើកទី22នៅឯប្រទេសប្រ៊ុយណេសម្រាប់ពិសាអាហារសម្រន់ហើយកម្ពុជាបានជួបជាមួយនឹងថៃហើយថៃក៏ជួបជាមួយនឹងកម្ពុជាមានន័យថាសម្ដេចកម្មហាសនាប្រដីតេជោសែននិងលោកជំទាវជីងឡាក់នាយករដ្ឋត្រីនៃព្រះរាជាណាចក្រថៃនឹងបានជួបគ្នាខ្លីមួយការជួបគ្នាខ្លីនោះគឺថាខ្លឹមសារគឺផ្ដោតទៅលើការធ្វើយ៉ាងដូចម្តេចរក្សាភាពស្ងប់ស្ងាត់នៅតាមបណ្ដាព្រំដែនធ្វើយ៉ាងម៉េចរក្សាការវិនិយោគណាការធ្វើពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យបានល្អប្រសើរធ្វើយ៉ាងដូចម្តេចគឺថាកុំឲ្យមានការប៉ះទង្គិចគ្នាដោយចុងកណ្ដុងផ្សេងៗជាដើមនេះបើយោងតាមអាដាមកៅកំហួនដែលជារដ្ឋលេខាធិការនៃក្រសួងការបរទេសកម្ពុជាប្រាប់អ្នកសារព័ត៌មាននៅឯប្រលានយន្តហោះអន្តរជាតិភ្នំពេញកាលពីម្សិលមិញនៅក្នុងគ្រាដែលសម្ដេចកម្មាសនាបតីតេជោសែនអញ្ជើញដឹកនាំគណៈប្រតិភូត្រឡប់មកកាន់ប្រជាជាតិកម្ពុជាវិញបាទសូមស្ដាប់ការគូបញ្ជាក់បន្ថែមរបស់អាដាមកៅកំហួនរដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជាបាទមានការជួបគ្នាខ្លីមួយបាទជាមួយនាយករដ្ឋមន្ត្រីថៃគាត់ថាពាក់ព័ន្ធនឹងបងប្អូនប្រជាពលរដ្ឋនៅតាមព្រំប្រទល់ឲ្យបន្តអ្វីដែលសុខសាន្តតាមព្រំប្រទល់នេះឲ្យធ្វើយ៉ាងណាជំរុញសេដ្ឋកិច្ចការរស់ស៊ីជាមួយគ្នាជាប្រក្រតីបាទអនគឺថាមិនការផ្លាស់ប្ដូរមតិប៉ុណ្្នឹងហើយទៅធ្វើយ៉ាងណាមិនឲ្យមានការប៉ះទង្គិចគ្នាបាទដូច្នេះមិនមានអីជួបផ្លូវការទេបាទបាទនៅសាលាក្តីទីក្រុងឡាអេ ICJ គឺមានចៅក្រមជនជាតិសូម៉ាលីបានឲ្យភៀកគីកម្ពុជានិងភៀកគីថៃគឺដាក់នយមការឬក៏ផែនទីនិងឯកសារផ្សេងផ្សេងបន្ថែមទៀតកុំឲ្យផុតពីថ្ងៃ26នេះហើយខាងកម្ពុជាគឺបានរៀបចំដាក់នៅថ្ងៃទី26នេះដែរនេះបើយោងតាមអាដាមឡុងវីសាឡូរដ្ឋលេខាធិការនៃក្រសួងការបរទេសកម្ពុជាបានប្រាប់អ្នកសារព័ត៌មានកាលពីម្សិលមិញចំណែកឯភៀកគីថៃក៏គ្រោងនឹងដាក់ផែនទីឯកសារនិងនយមការ
ការផ្សេងផ្សេងទៅជូនតែក្រុមនៅតុលាការទីក្រុងឡាអេក្នុងថ្ងៃទី26នេះដូចគ្នាដែរបាទហើយចំពោះការចេញសាលក្រមសម្រាប់នៃការបកស្រាយលើបណ្ដឹងរបស់កម្ពុជានោះគេមិនទាន់ដឹងកាលបរិច្ឆេទច្បាស់លាស់នោះទេប៉ុន្តែព័ត៌មានក្រៅផ្លូវការគឺមិនឲ្យហួសពីឆ្នាំ2013នោះឡើយបាទហើយស្ថានភាពនៅឯតំបន់ព្រំដែនគឺមិនមានអ្វីគួរឲ្យកត់សម្គាល់ធ្ងន់នោះទេគឺគ្រាន់តែមានភាពអសកម្មខ្លះៗតែប៉ុណ្ណោះឯងបាទហើយសូមអនុញ្ញាតបញ្ចប់ព័ត៌មានពាក់ព័ន្ធទៅនឹងកម្ពុជានិងថៃមិនមានគម្រោងមិនបានជួបជាផ្លូវការជាមួយនឹងគ្នាប៉ុន្តែបានជួបក្រៅផ្លូវការបន្តិចនៅពេលដែលសម្រាប់ហើយយើងភាគីទាំងពីរបាននិយាយអំពីការធ្វើយ៉ាងដូចម្តេចឲ្យមានសភាពស្ងប់ស្ងាត់និងរក្សាទំនាក់ទំនងល្អធ្វើយ៉ាងម៉េចឲ្យពាណិជ្ជកម្មវាដើរទៅល្អប្រសើរដូចសម្បូរបាទឥឡូវនេះយើងងាកមកព័ត៌មានមួយទៀតប៉ុន្តែមិនទាន់ចេញពីបរិបទនៃអាស៊ាននោះទេយើងដឹងហើយថានៅឆ្នាំ2015គឺអាស៊ាននឹងបង្កើតសហគមន៍តែមួយវាស្នើតែមួយគឺសហគមន៍អាស៊ានឆ្នាំ2015ដែលផ្ដោតទៅលើបញ្ហាសេដ្ឋកិច្ចជាចម្បងរហូតមកដល់ពេលនេះយោងតាមរបាយការណ៍របស់អគ្គលេខាធិការនៃសមាគមអាស៊ានដែលបង្ហាញជូនថ្នាក់ដឹកនាំកម្ពុជាអាស៊ាននៅប្រទេសប្រ៊ុយណេកាលពីថ្ងៃទី24-25នោះបានឲ្យដឹងថាគឺការបំពេញការអនុវត្តសកម្មភាពនិងការងារដើម្បីត្រៀមបង្កើតសហគមន៍អាស៊ាននៅឆ្នាំ2015នេះបានរហូតដល់ទៅជាង77%ហើយគឺនៅផែនការមួយចំនួនទៀតដែលត្រូវបំពេញដើម្បីធ្វើយ៉ាងម៉េចពន្លឿននៃការបង្កើតសហគមន៍អាស៊ានឆ្នាំ2015នេះឲ្យចេញប៉ុន្តែបើយោងតាមអាយដាមកៅគំហួនដែលជាអ្នកនាំពាក្យនៃកិច្ចប្រជុំកម្ពុជាអាស៊ានរបស់កម្ពុជាប្រាប់អ្នកសារព័ត៌មានកាលពីម្សិលមិញនោះថានៅមានសកម្មភាពជាច្រើនទៀតដែលអាចនឹងធ្វើហួសឬក៏ពន្យាពេលរហូតដល់ក្រោយឆ្នាំ2015ឯនោះទើបបានចប់សពគ្រប់បាទសូមស្ដាប់ការគូបញ្ជាក់បន្ថែមអំពីលទ្ធផលនៃការត្រៀមលក្ខណៈនៅក្នុងការបង្កើតសហគមន៍អាស៊ានឆ្នាំ2015របស់អាយដាំកៅកំហួនបញ្ជាក់ថាអ្វីដែលសំខាន់គឺក្នុងការពិភាក្សានេះគឺការបន្តជំរុញការធ្វើយ៉ាងណាឲ្យសហគមន៍សេដ្ឋកិច្ចអាស៊ាននេះបានសម្រេចឆ្នាំ2015នេះឲ្យមានការងារជាច្រើនហើយយើងឃើញហើយមកដល់ពេលនេះនៅក្នុងរបាយការណ៍របស់គណៈអធិការកិច្ចការអាស៊ាននេះថាសកម្មភាពនៅក្នុងផែនការជាង 77% គឺបានអនុវត្តកន្លងទៅនេះបាទហើយនៅក្នុងផែនការរបស់ក្រុមសាសកម្មនយោបាយសន្តិសុខក៏ដូចជាក្រុមសង្គមសាសកម្មសង្គមវប្បធម៌អាស៊ានក៏បានអនុវត្តជាច្រើនដែរជាពិសេសឥឡូវនេះដែលជំរុញមែនទែនគឺធ្វើយ៉ាងណាឲ្យទូនាទីរបស់យុវជននេះដើរតួនាទីសំខាន់បាទក្នុងរបាយការណ៍ជាតិនេះបានបញ្ជាក់ថាពីពេលនេះរហូតដល់ឆ្នាំ2015ការកសាងសហគមន៍អាស៊ាននេះនៅមានការងារច្រើនដែលត្រូវធ្វើហើយការប្រមើមើលហួសពីឆ្នាំ2015ទៅទៀតបាទជាពិសេសការជំរុញការសមរណកម្មអាស៊ានការកសាងសហគមន៍អាស៊ានហើយជាពិសេសទៀតគឺការកសាងនឹងការជំរុញកិច្ចសហការនៅក្នុងអនុតំបន់បាទគឺឃើញឧទាហរណ៍នៅក្នុងខាងយើងនេះយើងមានមហាអនុតំបន់ទន្លេមេគង្គនេះជាដើមយើងមានក្របខ័ណ្ឌយើងហៅថា Apex បើនេះថាសារប្រកាសយុទ្ធសាស្ត្រនៃបណ្ដាទន្លេទាំង3ឧទាហរណ៍ដូចជាអាយ៉ាវឌីចៅប្រយ៉ាទន្លេមេគង្គបាទហើយនេះនឹងមានក្របខ័ណ្ឌ4ប្រទេសទៀតយើងហៅថាCLMV នេះមានកម្ពុជាឡាវមីនម៉ានិងវៀតណាមហើយនឹង CLV កម្ពុជាឡាវនិងវៀតណាមជាដើមនេះជាអនុតំបន់គេហៅថាអនុតំបន់ដែលផ្ដល់សារៈសំខាន់ដែរក្នុងការកសាងសហគមន៍អាស៊ាននេះបាទនៅផែនការសំខាន់សំខាន់ឬការងារសំខាន់មួយចំនួនដែលត្រូវគិតគូរជាពិសេសគឺផ្ដោតទៅលើការលើកលែងលិខិតទិដ្ឋាការឆ្លងដែនរវាងប្រទេសអាស៊ានទី2គឺអាស៊ានទាំង10ប្រទេសត្រូវមានច្រកអន្តរជាតិមួយបាទសម្រាប់ប្រជាជនអាស៊ានហើយទី3គឺសម្រាប់ធុរកិច្ចអាស៊ានគឺស្នើឲ្យអ្នកដែលមានប័ណ្ណសម្រាប់ធុរកិច្ចអាស៊ានអាចឆ្លងទៅប្រទេសអាស៊ានបានដោយសេរីហើយប្រមុខមេដឹកនាំកម្ពុជាអាស៊ានទាំង10ក៏បានគាំទ្រចំពោះសំណើនេះដែរនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី22នៅក្នុងប្រទេសប្រ៊ុយណេបាទហើយនឹងមានកិច្ចការងារសំខាន់សំខាន់ជាច្រើនទៀតដែលកិច្ចប្រជុំបានធ្វើកាលពីកិច្ចប្រជុំថ្ងៃទី24និង25នៅប្រទេសប្រ៊ុយណេនោះបាទសូមបញ្ចប់ដោយសង្ខេបហើយជូននីតិទៅលោកវិញសម្បូរបន្តបាទបាទឥឡូវយើងងាកមកឯធ្វើការអភិវឌ្ឍនៅតាមមូលដ្ឋានជនបទវិញគឺ
កាលពីម្សិលមិញគឺអាដាមសាមសវណ្ណីគឺបានចុះទៅពិនិត្យក្នុងការសាងសង់ផ្លូវបាទផ្លូវចំនួន6ខ្សែដែលមានប្រវែងជាង1700ម៉ែត្រនិងផ្ទះទេវតាមួយខ្នងដែលជាចំណងដៃដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវកតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនតាមរយៈអាដាមសាមសវណ្ណីបានធ្វើការប្រគល់ជូនប្រជាពលរដ្ឋនៅក្នុងឃុំអង្គញាតីស្រុកសាច់កណ្ដាលខេត្តកណ្ដាលនៅនោះផងដែរអាយដាមសាមសវណ្ណីព្រមទាំងសហការីបានជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋនៅក្នុងឃុំកោអញ្ញាតីមានចំនួន600នាក់ហើយបានបើកការដ្ឋានស្ថាបនាផ្លូវលំមួយខ្សែប្រវែង440ម៉ែត្រនៅភូមិកោះតូចអាយដាមបានមានប្រសាសំណេះសំណាលពេលនោះគឺអាយដាមបានពំនាំនៅកាសផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចទាំង3អាយដាមសែនសវណ្ណីបានបញ្ជាក់ថាសម័យដែលចូលនេះគឺភូមិឃុំនៅទូទាំងប្រទេសគឺមានការអភិវឌ្ឍគ្រប់យ៉ាងនិងពីផ្នែកពុទ្ធចក្រនិងអាណាចក្រហើយធ្វើការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តមានប្រឡាយទឹកតូចធំផ្លូវថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យនិងវត្តអារាមហើយជាបរិបទគឺមានបានទទួលនូវសិទ្ធិសេរីភាពគ្រប់បែបយ៉ាងដោយសារប្រទេសកម្ពុជាគឺមានការរីកចម្រើននិងអភិវឌ្ឍស្ថិរភាពនយោបាយក៏មានការដំណើរការល្អហើយនិងសន្តិភាពគ្រប់យ៉ាងទាំងអស់ផងដែរអាយដាមសាមសវណ្ណីបានបញ្ជាក់ថាគឺសហការីនិងអាយដាមក៏ដូចជាអ្នកចូលរួមទាំងអស់ហ្នឹងគឺក៏បានយថាវិការប្រគេនទៅដល់ប្រសង់ក៏ដូចជាប្រជានឹងជូនប្រជាពលរដ្ឋដែលបានចូលរួមនៅក្នុងឱកាសនោះផងដែរដែលសរុបមានអថវិការប្រមាណដែលអថការជូនមាន1600ដុល្លារហើយនឹងជូនទៅដល់ការភូមិឃុំឬក៏វត្តអារាមនោះដែលមានអធិបតីមួយចំនួនទៀតគឺថាប្រគិនប្រសង់និងប្រជាពលរដ្ឋនៅតំបន់នោះផងដែរហើយជាមួយគ្នាក៏បានធ្វើការប្រគល់នៅផ្ទះក្នុងជួនប្រជាពលរដ្ឋគឺមានទំហំ4គុណនិង5ម៉ែត្រផងដែរបាទទូរិសិកជនជាទីមេត្រីនៅពេលបន្តិចទៀតនឹងមានកិច្ចសម្ភារមួយអំពីការកែតម្រង់រចនាសម្ព័ន្ធនៅតុលាការខ្មែរក្រហមគឺECCCហើយលោកសំបូនធ្វើកិច្ចសម្ភារជាមួយនឹងលោកនាតភក្ត្រាដែលជាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមនៅពេលនេះសូមអនុញ្ញាតសម្រាប់ជួបដៃគូឧបត្ថម្ភកម្មវិធីមួយផ្លែសិនបាទ